សូមស្វាគមន៍អស់លោកអ្នកនាងមកកាន់ channel YouTube MLTT ចា៎នៅពេលនេះផងដែរអ្នកខ្ញុំសូមលើកយកនៅព័ត៌មានសិល្បៈដើម្បីជម្រាបជូនទៅដល់អស់លោកអ្នកជាបន្តទៀតហើយចា៎អញ្ចឹងសម្រាប់ព័ត៌មានទី1នេះគឺតកតងទៅនឹងចា៎បន្តពីការច្រមុះរួចចា៎គឺតារាទាំងអស់នេះគឺកាន់តែមានភាពស្រស់ស្អាតចា៎ចឹងជាការពិតណាស់មនុស្សគ្រប់គ្នាគឺមិនអាចស្រស់ស្អាតនិងល្អឥតខ្ចោះតាមតម្រូវការរបស់ខ្លួនបាននោះទេដរាបណាចេះដកខាត់កែច្នៃនៅសម្រស់របស់ខ្លួនទើបអាចបង្កើននៅភាពទាក់ទាញបានក្នុងនោះដែរគេសង្កេតឃើញថាតារាស្រីខ្មែរប្រមាណដួងដែលបានទៅកែកុនត្រង់ចំណុចមួយគឺត្រង់ច្រមុះតែតាមពិតទៅច្រមុះធម្មជាតិរបស់ពួកគេមិនសូវចាជាកំពិតប្រមាណនោះទេតែដោយសារតែពួកគេចង់បានខ្ទង់ច្រមុះរាងខ្ពស់ជាងនេះបន្តិចទើបសម្រាប់ចិត្តទៅកែបន្ថែមសម្រស់ត្រង់នេះបន្តិចយ៉ាងណាមិញក្រោយពីតារាទាំងអស់នោះបានធ្វើការកែច្រមុះហើយសម្ផស្សរបស់ពួកគេគឺកាន់តែលេចធ្លោមួយកម្រិតទៀតចាទី1គឺអ៊ីម៉េងលីចានេះចារូបសម្រស់របស់គាត់ចាបន្តពីគាត់កែច្រមុះហើយនឹងចាមកទៅរឿងខ្ពស់ចាឲ្យចុងនេះតូចជាងមុនទី2គឺអាពេចអាវីសាទី3គឺសានសុម៉ាលីទី4គឺខ្ញុំចាអញ្ចឹងនេះគឺជារូបរបស់គាត់ចាក្រោយពេលដែលគាត់បានធ្វើការកែច្រមុះហើយចាឲ្យឥឡូវនេះដែររឿងរ៉ាវទៅតង់តនឹងការស្កែសម្ផស្សគឺជារឿងធម្មតាចាសម្រាប់អ្នកមិត្តចាអ្នកសិល្បៈណាចាដែលគាត់តែងតែទៅបំពេញភាពខ្វះខាតរបស់គាត់ចាមិនមានអ្វីជាការលាក់បាំងនោះទេចាគឺបើកលំហតែម្ដងចាព័ត៌មានមួយទៀតគឺតកតងទៅនឹងអាលិសូរ៉ាហើយនឹងចាសូនីតាចាប្រូអេនស៊ីហ្នឹងចាគឺថាអាលិសូរ៉ានឹងបញ្ញាក់អារម្មណ៍ឌីសូនីតាជាមួយនឹងនំខូកំណត់មានទៀនប្លែកប្លែកណាពួកគាត់ទាំងពីរនឹងក៏តែងតែបង្កើតជាវីដេអូប្លែកប្លែកសម្រាប់ជាការសប្បាយចាទៅដល់បងប្អូនទាំងអស់គ្នាចាអញ្ចឹងតារាសម្ដែងលោកអេលិចសូរ៉ាបានធ្វើឲ្យកញ្ញាឌីសូនីតារំភើបចិត្តយ៉ាងខ្លាំងនឹងបានស្ទុះអោបដៃគូគ្មានរអែងចិត្តឡើយនៅទាំងកណ្ដាលចំណងមនុស្សជាច្រើនពេលដែលចូលលើឡើងនៅប្រលានយន្តហោះភ្នំពេញចំណាំមិញឆ្នាំនេះតារាសម្ដែងលោកអេលិចសូរ៉ាហាក់លែងចាស់ដែរជាងឆ្នាំមុនបន្តិចដោយការបញ្ញាក់អារម្មណ៍កញ្ញាឌីសូនីតាយ៉ាងពិសេសជាមួយនឹងនំខូបដ៏ស្រស់ស្អាតតែមិនមែនជានំត្រៀបដូចឆ្នាំមុនឡើយប៉ុន្តែអ្វីដែលស្មានម្ដងនោះនំខូបដែលធ្លាប់មានទៀនតូចៗប្រែទៅជាទៀនធំពីរដើមដែលហៅថាទៀនវស្សាអត់ចាំទទួលកញ្ញាឌីសូនីតាមកផ្លុំពន្លត់ខណៈនៅកណ្ដាលប្រលានយន្តហោះចាចឹងក៏តែតែឃើញផ្លាច់ផ្លាយណាចាសារដើមនេះចូលភាសាផងចឹងទេក៏ទិញទៀនឡើងធំតែម្ដងណាចាឲ្យកញ្ញាឌីសូនីតានឹងផ្លុំចាជំនួសឲ្យនំទៀនខូបកំណើតចាចាអញ្ចឹងសូមបន្តជាមួយនឹងព័ត៌មានយើងចុងក្រោយមួយទៀតចាដែលដាក់ចំណងជើងថាចេញអាល់ប៊ុមថ្មីហើយជីដេវីតប្រកាសមានខុនសឺតផ្ទាល់ខ្លួនចែកសម្បត្តិហ្វ្រីទៀតចាកាលពីព្រឹកថ្ងៃ17កក្កដាមានការប្រកាសនៅគួរឲ្យភ្ញាក់ផ្អើលមួយក្នុងពិធីសម្ពោធអាល់ប៊ុមថ្មីរបស់ជីដេវីតគឺជីតនឹងមានការប្រគំតន្ត្រីផ្ទាល់ខ្លួនថែមទាំងបើកឲ្យអ្នកចូលរួមគាំទ្រដោយសេរីទៀតផងការប្រគំតន្ត្រីនេះនឹងធ្វើឡើងនៅថ្ងៃទី25សីហា2019ខាងមុខក្នុង Aeon Hall នៅជាន់ទី3នៃផ្សារទំនើប Aeon Mall Saint Sock City សម្បត្តិតន្ត្រីចែកឲ្យអ្នកចូលរួមទស្សនាដោយ free ចំនួន 3,000 ទៅដល់អ្នកគាំទ្រដែលមានកម្មវិធីទូរស័ព្ទដៃ Flying by Smart នឹងក្នុងទូរស័ព្ទដៃដូច្នេះអ្នកទាំងអស់គ្នាគ្រាន់តែ download ចូល Flying by Smart app ពី Google Play Store ឬក៏ iOS ហើយ update ឲ្យខ្លាំងជា Flying by Smart Pro ដោយចំណាយត្រឹមតែ $0.99 ដុល្លារប៉ុណ្ណោះក្នុងមួយខែបន្ទាប់ពីធ្វើតាមការណែនាំនេះហើយលោកអ្នកនឹងទទួលបានសម្បត្តិ concert របស់ G David និងអាយជឿរបស់ Play នៅឥតគិតថ្លៃលោកអ្នកអាចបើកសម្បត្តិនឹងអាយជឿចាប់ពីថ្ងៃទី20ខែកក្កដានេះតទៅនៅ Smart Shop សាខាមនីវងកោះពេជ្រ Aeon Mall ទាំងពីរឬតាមរោងភាពយន្តផ្សេងៗដូចជារោងកុន Legend សាខា Eden Garden និងសាខា City Mall ព្រមទាំងនៅរោងកុន Major Cineplex Cineplex Aeon Mall ភ្នំពេញនិង Aeon Mall សែនសុខចាអញ្ចឹងតារាចម្រៀងដែលគាត់មានរឿងរ៉ាវព័ត៌មានច្រើនចាហើយក៏ជាតារាល្បីផងដែរនៅក្នុងដួងចិត្តមិត្តមិត្តជួវ័យហ្នឹងចា Original Song ចាជីដេវីតគឺគាត់បានធ្វើការប្រគំ concert ហើយនឹងមានចែកសម្បត្តិ free ទៀតចាអញ្ចឹងខ្ញុំក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានមួយនេះអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកវិញ្ញាណជួបគ្នានៅវីដេអូក្រោយៗទៀត